លោកដូណាល់ត្រាំបេក្ខជនប្រធានាធិបតីនៃគណបក្សសាធារណរដ្ឋបាននាំមុខគូប្រជែងគណបក្សប្រជាធិបតេយ្យលោកស្រីហារីនៅក្នុងការបោះឆ្នោតស្ទង់មតិថ្នាក់ជាតិដែលបានចេញផ្សាយកាលពីថ្ងៃអាទិត្យតើអ្នកបោះឆ្នោតបានបង្ហាញការយល់ឃើញយ៉ាងណាចំពោះការស្ទង់មតិនេះសូមទទួលជ្រាបជាមួយនឹងសេចក្តីរាយការណ៍ដូចតទៅការស្ទង់មតិថ្នាក់ជាតិធ្វើឡើងដោយកាសែត The New York Times និងវិទ្យាស្ថាន Siena College នៅថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅបង្ហាញថាការគាំទ្រចំពោះបេក្ខជនប្រធានាធិបតីនៃគណៈបក្សសាធារណរដ្ឋលោកដូណាល់ត្រាំនិងគូប្រជែងមកពីគណៈបក្សប្រជាធិបតេយ្យលោកស្រី Kamala Harris បានតាមតន់គ្នាយ៉ាងប្រកៀកប្រកិតខណៈសល់ពេលតែប៉ុន្មានសប្តាហ៍ប៉ុណ្ណោះនឹងឈានដល់ការបោះឆ្នោតសហរដ្ឋអាមេរិកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី9ខែកញ្ញាឆ្នាំ2024លោកត្រាំទទួលបានការគាំទ្រ 48% ដល់មុខលោកស្រី Harris ដែលទទួលបាន 47% ខណៈយុទ្ធនាការឃោសនារបស់លោកត្រាំបន្តធ្វើឡើងយ៉ាងស្វិតស្វាញក្នុងរយៈពេលប៉ុន្មានសប្តាហ៍ក្រោយប្រធានាធិបតីលោក Joe Biden ដកខ្លួនចេញពីការប្រកួតការស្ទង់មតិថ្មីចុងក្រោយនេះបង្ហាញថាការគាំទ្រជាមូលដ្ឋានគាំទ្រសម្រាប់រូបលោកមិនបានថយចុះនោះទេប៉ុន្តែការស្ទង់មតិថ្មីបង្ហាញថាអ្នកបោះឆ្នោតដូចជាចង់ស្វែងយល់បន្ថែមពីលោកស្រី Harris ខណៈដែលការយល់ឃើញរបស់ពួកគេចំពោះលោកត្រាំបានកំណត់រួចហើយ 28% នៃអ្នកបោះឆ្នោតនិយាយថាពួកគេត្រូវការព័ត៌មានបន្ថែមអំពីបេក្ខជនបកប្រជាធិបតេយ្យខណៈមានតែ 9% ប៉ុណ្ណោះដែលចង់ដឹងអំពីលោក Donald Trump